Trương Spy Kung ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលៃสำเร็จหัวหยาดไล่ะควายពីតឡោកមកគ្រូក្រនស្រោះមន់លោកគ្រូឯចង់ងប់លោកគ្រូហាមដាច់ខាតគ្មានអ្នកណាមកកន្លែងនេះបាននេះចុះឯងមកទៅអីដែរបាយចានេះទៅវិញមកហាWhat?
ទៅតិចបើបានប៉ិនបោះខ្ញុំណាគ្រប់គ្រឿងមួនឯងយកក្បាត់មួយមកខ្ញុំយកក្បាត់ឲ្យលោកគ្រូអញថាយកមកបាទមកកានេះកាប់កាប់មែនទេលោកគ្រូអញថាកាប់កាប់Jim.បិះងប់អញអាក្រិតអឺ
អាត្បែងអាចិនយើងសម្រាប់បានកម្រិតទី8ហើយទី9ចាំហើយលោកគ្រូទី21អូ21ហើយហូបអីគេនៅលើថ្ងៃហ្នឹងយន់វាយមិនត្រូវអានេះយន់ស្អីហ៎ដូចដុំអាចអញ្ចឹងអីកែពោះក៏ទៅលេងណាមិនខ្លាក៏ឈ្មោះហើយចុះសែងនឹងល្អណាស់ណាតាចាប់វាចាប់វាជួយចាប់វាពួកឯងអត់វាចាប់វាចាប់វាជួយចាប់វាឯងចាប់វាឡើងឡើងចាប់វាចាប់វាជួយកាប់វាអូជួយមើលគ្នាវើយរូបស្អីវានឹងហាស្រីនឹងជាអ្នកណាវៃបោះជាមនុស្សសំខាន់របស់វាហើយដៃវាដឹងវៃអាយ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 គុកអញមិនគុកសាធានណាស់ទេអាយជាស្បែកកុងរាងកាយទាំងមូលត្រូវស้อมនឹងធាតុទាំង4ទឹកដីលើងខ្យល់ហើយដើម្បីស้อมទៅនឹងធាតុទាំង4នោះគឺត្រូវកប់ខ្លួន49ថ្ងៃអើយអើយលោកគ្រូដៃចុះព្រែកអើយអើយស្រួលឡាលោកគ្រូស្រួលឡាស្រួលឡាបានបានលោកគ្រូសុំញៀងទីលោកគ្រូរឿងស្បែកគុំចាវ៉ាវតិចតិចចាច់ម៉ាច់គេចាញ់ចែគេចាក់ម៉ាច់គេចាក់អញ្ចែហើយត្រូវម៉ាច់គេត្រូវអញ្ចែហើយមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគឺកសាកសួរសោះមិញស្មានតែបបាក់អីម៉ាអែឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនដោយគ្មានលក្ខខណ្ឌគឺជាចំណុចចាប់ផ្ដើមនៃគុណភាពជីវិតទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយទឹកដោះគោដើម្បីគុណភាពជីវិតរឿងស្បែកគង់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយសំមកឯងហើយអ
មូនថ្ងៃដាច់ខាតត្រូវតែអនុវត្តទូសល់មួយថ្ងៃក៏បានដែរអូនភីមអូនស្អាតឲ្យបងសុំទឹកថ្នាំមកទៅលោកផឹកមុនគេមកបានចាណេះបងយឺតាម៉ានេះចាកាលមិនតាន់កប់ហៅយើងសិតតែមិនខ្ទៃមកឈើនេះចូលធ្វើស្បែកគង់ស្បែកអីទៀតអើយបងសំឡាញ់បងយ៉ាងម៉េចហើយនេះញ៉ាំទៅទឹកថ្នាំនេះវាស័ក្តិសិទ្ធិណាវាអាចទប់ទល់នឹងអាកាសធាតុគ្រប់យ៉ាងទៅតាមផ្លូវហ្នឹងមកតាមអញខែងនោះគ្រូថានៅម្ដំហ្នឹងមានវល់ច្រើនហើយចុះឯងមិនឃើញសញ្ញាមីនទេអីខែងសាច់កុងអីមិនក៏ខ្លាចមីនអញមិនខ្លាចទេតែអញវាថ្លង់
អើយអើយអាចិនចាក់លប់យ៉ាប៉ារៀបចំឲ្យពុកពុកចង់មុជទឹកចាស់ពុកស្រីទឹកណោះសូមទឹកថ្នោតផឹកតិចមកពូអរគុណណាស់ពូអូយឆ្ងាញ់ណាស
เรื่องสบายกุ้งชาวบ้านจอดมัดกระจ่อนแจ้กระจ่านมัดกระจ่านแจ้ให้เธอมัดกระเธอแจ้ใครเสือพลื้อตาเมื่อเสือชาวบ้านปัญหาและยังท้องทงมาสัวจังตาไอ้คุณจะสะสัวซอมิงซ่าแต่บ่าอี้มาแอบชนาดโมฮาสำนางตึกจราญชเนื้อจราญกูดำไปคุณภาพชีวิตเรื่องสบายกุ้งชนาทโมหาสำนางตึกจราญชเนื้อจราญตึกดอกโกคิวไลผลิตปีตึกดอกโกสระ 100% สมบูรณ์ตลอดโปรตีนการสมหนึ่งวิตามินช่วยเรียงกายเรื่องม่อมหนึ่งรูดลวดบานออกคิวไลฮะน่าชื่อบ้างจังไห้ยอลูกเล่นอ่ะลิงชมจบน้ำเหลือนี่โอนจูนมองนี่โอนกับหวานจูนมองข้าไม่เชิงล้างเลยจังเวียนงอบลูกหูเจ้าบ่าวเวียนงอบมันก็ไอ้มันก็ตะกอเต้ยมคลายลูกหูหอบไปอัดโขบนึงอะแล้วตอนไปกับนาไรฉับกัวเวียนล้างบ่าบ้าลูกหูอะ
ហង្នាក់មាក់អរហង្នាក់មាក់អ្នកសាសុអ្នកសាសុចាំនៅចាំឲ្យលោកគ្រូបាលីនេះស័ក្តិសិទ្ធិណាស់មិនត្រូវចាំតែនឹងមាត់ទេត្រូវសាក់លឺស្បែកទៀតកវ៉ាន់យកមកជុលសាក់ឲ្យពុកចមកភ័យឆ្នាំហើយយើងមិនដែលសាក់ឲ្យអ្នកណាទេម៉ាក់លោកគ្រូសត្វតែចេះហ្នឹងមកឯងមិនគេអាចេះហ្នឹងមិនសាក់សិតសាក់ទៅពួកឯងអញសាក់ទេអាយ៉ាស្បែកអានេះចាប់ដើមគង់ហើយតាបេងនៅទីអត់អាបេងអើយអូយអាបេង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 កានអាបេងអាបេងអូយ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 អាបេងអាបេងយ៉ាងអូយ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 ហេលោកគ្រូលោកគ្រូលោកគ្រូជួយផងលោកគ្រូលោកគ្រូលោកគ្រូជួយផងលោកគ្រូលោកគ្រូជួយផងអាបេងវាបែកពពោះមកវាមិនដឹងកើតអីទេលោកគ្រូអើយទៅជួយមើលវាផងបាច់ទៅមើលទេវាដឹងតែងាប់ហើយអញឃើញវល់នឹងវាទំនងអញពិសោធន៍មើលប្រើការបានអត់ពុទ្ធោអើយស៊ីខ្វាត់អត់ចត់អត់ហ៎យីចត់មែននេះខ្វាត់ចាចំអញបុកឲ្យមើលអូមិនចៃតោកនឹងក្បាលអញវិញចុះគេឲ្យថាយន់ឯងនឹងបាយមិនទៅអាមែនវៃចុះមកឯងវៃត្រូវចឹងហ៎អ่าណែអញឲ្យធំចុះអត់ចត់បោះគីមែនវៃណែឯងថ្ងៃក្រោយអត់មានមកបោកនឹងក្បាលអញទៀតទេណាទៅHuh!
ไปกระเด้ไปทำไมกระเด้ไปทำไมกระเด้ไปทำไมทำไมไปกระเด้ไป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 ไ
លោកគ្រូសត្វតែចេះហ្នឹងអត្តបែងវាទៅទៅណោះអត្តបែងបាទលោកគ្រូឯងមុនគេសក្តាបាទលោកគ្រូគឺជារឿងសំខាន់បំផុតគ្មានអ្វីមករំខានបានទេស្បែកគង់មិនទាន់គ្រប់គ្រាន់ទេធ្វើជាអ្នកប្រយុទ្ធត្រូវចេះប្រើកម្លាំងធៀបដើម្បីកំទេចគោលដៅហើយដើម្បីកំទេចគោលដៅបានដាច់ខាតត្រូវមានចិត្តមោះមុតក្លាហានទោះបីគោលដៅនោះជាស្អីក៏ដោយក៏ដៃរបស់យើងអាចកំទេចបានដែរសំខាន់បំផុតស្អីក៏មិនត្រូវខ្លាចដែរលោកគ្រូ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 បន្តលោកគ្រូលោកគ្រូលោកគ្រូទៅឡើងទៅណាI'm sorry.
ស្បែកគង់ចៅបាល់ដាច់ម៉េចគេចុញចែគេចាក់ម៉េចគេចាក់អញ្ចែហើយត្រូវម៉េចគេត្រូវអញ្ចែតែមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគឺកសាសួរសោះមិញស្មានតែបបាក់អីម៉ាអែឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនការស្រឡាញ់ដោយគ្មានលក្ខខណ្ឌគឺជាចំណុចចាប់ផ្ដើមនៃគុណភាពជីវិតទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយទឹកដោះគោដើម្បីគុណភាពជីវិតរឿងស្បែកគង់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយលោកគ្រូអើយខ្ញុំនឹកលោកគ្រូខ្លាំងណាស់ឥឡូវអូនក៏បានសេចក្តីសុខហើយលោកគ្រូកុំបារម្ភប៉ុន្តែខ្ញុំគ្មានមនុស្សប្រុសណាមួយផ្ដល់ភាពកក់ក្ដៅឲ្យសោះស្រឡាញ់ក្មេងអូនស្រឡាញ់អញ្ចឹង
អូនបកកោមួយទៅត្រូវអូនត្រូវតែបកកាត់កូនតែបង្កើនកូនជាមួយនឹងបងនោះពលអីអាយណាមរីរយសាឡាញ
បងស្រឡាញ់អូនណាស់ទោះបីអូនស្លាប់ក៏បងត្រូវតែយកអូនឲ្យបានដែរគួនបងវិញជាងអញទៀតវិញមែនណាចានាងនឹងមកពីណាវិញទៅខ្ញុំក៏អត់ស្គាល់នាងដែរខ្ញុំឃើញនាងឈឺពោះកដាផ្លូវខ្ញុំអាណិតនាងពេកថារកជូននាងទៅដាក់ពេទ្យបងឯងតែឥឡូវសង្ខារនាងអស់ហើយអាណិតនាងណាស់បងអើយអឡូវយ៉ាងណាធ្វើមិនស័ក្តិសមប្រងជួយតំបន់ណាធម្មតាជួយណាហើយជួយចាក់ជួយចាក់កុំយំកុំយំកុំយំណាកូនណាមកមកមកកូនណាមកមកមកទឹកណាអើមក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 អើមកមកមកអើមកមកណាអើមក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 ណាកុំយំកុំយំអូបាយពុះហើយហើយតកេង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 កុំយំកុំយំកុំយំសើចៃម្បាត់ឆនសិតប៉ងជួយផងជួយផងជួយផងព្រមជិះជិះខ្ញុំមកហើយជួយផងអូមកព្រមជិះជិះហើយជិះហើយអូយព្រមជិះជិះហើយរឿងស្បែកគុំចាវ៉ាល់
អញ្ចែកចាក់ម៉េចកចាក់អញ្ចែហើយត្រូវម៉េចគឺត្រូវអញ្ចែហើយមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគឺកសាកសួរសោះមិញស្មានតែបបាក់អីម៉ាអែឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនការស្រឡាញ់ដោយគ្មានលក្ខខណ្ឌគឺជាចំណុចចាប់ផ្ដើមនៃគុណភាពជីវិតទឹកដោះគោជូលៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលៃទឹកដោះគោដើម្បីគុណភាពជីវិតរឿងស្បែកគង់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលៃត្រីអញផងដល់យួរអ
Anh tham bán cứ bán này. Tôi từ vua. Hot thế con. Hot hot đấy mày. Ô, mày, nhóm mình thư từ bột ở mai nè. Ừ. Hả? Thao con cắt đây nắng. À tao nữa mày. Vì chăng si thầy con nữa. Mà thôi con. Vì mình chăng si thầy con tê. Vì chăng si con nữa nè. Hả? Ngày cao ấy nhá, công tổ rô trây mà đông đừng tiện nó cốn. Bá mà. Nhắm được không? Nhưng mà thấy ạ, ai mới mà. Ai mà. Mọt mãi đừng rộn đó hả mà. Nè bố, sao anh đi chất màn ngay ấy? Tập chất màn cháy nhanh cháy đồn ai chăng? Lộ môi mán. Sát sát đồn anh chẳng ao mùi mán ao tới cặp say ấy như anh. Luôn ai rú mùi ở đây hà lá tên ạ.
វត្តខ្ញុំទេយកទៅណាអញទៀតបាញ ឯងមានយកចេញមិនអញឲ្យយកមិនទេបាទត្រៀមលុយចរៃហើយច្បាស់ហើយឆាប់ចាក់ចៃទៀតហើយយល់អត់យល់ច្បាស់ទៀតអើឲ្យខ្លាចដោយអញបាទច្បាស់ដាក់ដាក់ដាក់អើអើដាក់ដាក់អូសំទោសសំទោសសំទោសច្បាស់សំទោសច្បាស់នេះអាយកូនហ្នឹងអាអើអើដាក់អើអើឡើងអើចាក់ដាក់ដាក់ដាក់អើចាក់ម៉ែកណៃប៉ាចៅប្លែនជុំតាហើយដល់ភូមិណាមែនណាចៅប្លែនម៉ែច្លោទី1ច្លោទី2គូដល់ហំគូណែអញ្ញប៉ាជួយហើយប្រាប់ពូវា10ទី5មានម៉ានយកទៅកអីមានអោយតែមកទីអត់អូស៊ីហើយច្បាស់ហើយអោយអាមួយណាស៊ីអាបោះយើងណាអាឡងបាយអាឡងអាវឆ្លាតដូចឆ្លាតក្រុមឆែបតាមប្រកួតមានការរំខានដូចនេះគូនេះថាទន់ទៅសងទោះបីយ៉ាងណាក៏ដោយត្រូវតែសងត្រូវតែសងខ្ញុំថាគូនឹងត្រូវតែឆាហើយខ្ញុំបានប្រាប់ពួកវាតែវាអត់ស្ដាប់ហើយឡើយថាដូចតងត្រូវតែសងអាណាដៃមិញអាណាអណាដៃបាញ់ខ្ញុំរឿងស្បែកគង់ចៅបាលចាច់ម៉ាច់គេចង់អញ្ចែគេចាក់ម៉ាច់គេចាក់អញ្ចែហើយត្រូវម៉ាច់គេត្រូវអញ្ចែតែមិនសូវភ្លឺតាមើលមិនសូវច្បាស់បញ្ហាលេចធំធំមកសួរចឹងតាឯងគឺកសាសួរសោះមិញស្មានតែបបាក់អីម៉ាអែមណោតមហាសំណាងទឹកច្រើនឈ្នះច្រើនគូដើម្បីគុណភាពជីវិតរឿងស្បែកគង់
្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោគូឡៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អគូឡៃអាណាដៃបាញ់ខ្ញុំពួកតាថងតាមិនថាមិនថងឯណាទៅតែសងอยู่เลยฟ้องกว่าอันนั้นแม่นี่เอ้าจะอยู่ได้ยังThank you.
អូខ្ញុំសុំទោសខ្ញុំសុំទោសចាំខ្ញុំយកជូនទៅប៉ែតចាំខ្ញុំជូនទៅប៉ែតកូននៅតែមានសង្ឃឹមតាម៉ែនឹងរស់ឡើងវិញម៉ែបងម៉ែរស់ឡើងវិញម៉ែប្រាប់កូនថាម៉ែណាម៉ែនេះញ៉ាំទៅទឹកថ្នាំនេះវាស័ក្តិសិទ្ធិណាសម៉េចនេះតាធ្វើម៉េចតាជួយបរិញ្ញខ្ញុំផងបានអីតាតាឯងចង់មកកំប៉ុងហ្នឹងតែខ្ញុំមានច្រើនណាស់ម៉ែនេះម៉ែឡាមកមកតាមខ្ញុំមកចូលមកតាមកចូលមកផ្ទះខ្ញុំតាមកតាចូលមកនោះសបកកំប៉ុងឲ្យខ្ញុំមែនបានតាក្លៀនណាអញ្ចឹងតាហូបតាតាខ្ញុំចង់ដឹងមែនណាតាមិញតាធ្វើម៉េច
ตาช่วยไปช่วยพ่อมาหน่อยបាទថោហោសំខាន់បំផុតត្រូវមើលបាទថោហោនោះឲ្យច្បាស់សិនបោះដុំថ្មមួយមកបញ្ច្រាស់ទិសបានទេគឺត្រូវចាប់ពីក្រោយហើយបដូរទិសដៅរបស់វាបោះដុំថ្មមួយទៀតត្រឹមរាន់បើរឿងស្បែកគង់ចៅបាលកាចាញ់ចែកាចាក់ម៉េចកាចាក់ចែហើយត្រូវម៉េចគឺត្រូវចែតែមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគឺកសាសួរសោះមិញស្មានតែបបាក់អីម៉ាអែឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនការស្រឡាញ់ដោយគ្មានលក្ខខណ្ឌគឺជាចំណុចចាប់ផ្ដើមនៃគុណភាពជីវិតទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយទឹកដោះគោដើម្បីគុណភាពជីវិតរឿងស្បែកគង់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលាយផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលាយបានដឹងព្រៀមតែស្រែគេ
ើញញើសបាត់ចូលចិត្តឃើញអញដើរតាមដីក្រោមក្រែងបាយរ៉ាន់ដែលបានទីឲ្យឆ្អឹងកាច់ទាំងតែដាច់ស្គាល់អញស្គាល់យប់តែបានដេកអញព្រោះអស់ផងកំណងគ្នាឈូឆោតតាមតាមមានទិញអីខាតគេតែទទួលតាមឯងក៏ព្រោះតែបោះទៅបានទីថ្ងៃមុនបងអស់ឯងខ្លាចអាក្មេងអាក្មេងជាងាយពូពូមីងមីងពូមីងអត់ធ្វើសម្រាប់ពីចោលមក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 ងាប់អើឯងមួយឯងមួយណែអុកដូចយវាយឯងណែអូយវាយយវាយយវាយអូនយវាយអូនហ្នឹងហ្នឹងឯងអុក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 ឯងងាប់ឯងមួយជួយជួយដាក់ដាក់វិញដាក់វិញដាក់វិញបបែមួយបបែមួយអុកដូចយវាយឯងឯងជួយអូនហ៎អូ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 អងអើយឯងមកមកពូមកពូមកពូទៅឯងអុកដូចយវាយឯងអូនស្រឡាញ់ក្មេងអូនស្រឡាញ់អញ្ចឹងអូនបកាកោមួយទៅលោកពូហា
được sao ông gọi nữa chứ phải sao nhỉ chứ cái trái kia chính anh ấy. Bong à lỡ biết đất phun chào là hai bong à lỡ ai ta sấy sấy á về làm lốp hai sầm lắc chào từng ngon tiếp bong nè pi nè khắp ta điệp chạm chưa khăng dương pi nè bị tiêu đông khai tới chặt cá bia ai bán anh bắt chúng mày bong bong nhắm khai nè bong công phải con tôi lừa mùi phúc. Nan ta xin nó chóp. Alo. Hãy chắp cho rồi mnuh srei mne đai mie rup rieng doy koban. Hai oi slip pia. Bat bat chvai bat. Alo. Hai bia món ạ.
កុំឲ្យមានតណាឲ្យវាត្រៀមបេះ40បន្តិចទេណាអញប្រាប់កូនដៅបងកូនខ្លាចឯងបងបងខំស្ទះបងចេញផ្លូវនេះបងចេញផ្លូវនេះបងបាត់បងបាត់អញ្ជើញបាទអរគុណបងហើយបងវាលោកចឹងតែនេះព្រោះឯងណាហេឆ្មានតែចង់ប៉ះទៅហ៎អូចុះព្រោះឯងមកកាត់ទៅមុខតិចទៅអត់ទេបងដាក់លេខមិនទៅមុខមកអូយចេញអើយចេញអើយកុំក្រើអាយរឿងស្បែកគង់ចាំម៉េចគេចុចអញ្ចែចាំម៉េចគេចាក់អញ្ចែហើយត្រូវម៉េចគេត្រូវអញ្ចែតែមិនសូវភ្លឺតាមើលមិនសូវច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគឺកសាសួរសោះមិញស្ថានតែប្របាអីម៉ាអែឆ្នោតមហាសំឡាងទឹកច្រើនឈ្នះច្រើនការស្រឡាញ់ដោយគ្មានលក្ខខណ្ឌគឺជាចំណុចចាប់ផ្ដើមនៃគុណភាពជីវិតទឹកដោះគោជូលៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលៃទឹកដោះគោដើម្បីគុណភាពជីវិតរឿងស្បែកគង់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនទឹកដោះគោជូលៃផលិតពីទឹកដោះគោស្រស់ 100% សម្បូរទៅដោយប្រូតេអ៊ីនកាល់ស្យូមនិងវីតាមីនជួយឲ្យរាងកាយរឹងមាំនិងលូតលាស់បានល្អជូលៃចេញឲ្យចេញឲ្យកុំក្រើអាយចេញឲ្យកុំក្រើអាយវាយដល់ឡានវាយដល់ឡានលុតអ្ហ៎ខ្ញុំមិនដឹងអីខ្ញុំមិនដឹងអីទេ
អូនឯងបងមែនតែសំដៅណាតបលេខមាន102អឺបានអីចឹងបងទៅដល់ឥឡូវហើយអូយពិតជាហេងមែនថ្ងៃនេះបងដល់ចង់មកជួយថាក៏មិនព្រួតណាអាយក៏ភ័យមើលអាយមិនដែរគាត់តាមវិឆាប់ចិត្តព្រមចាំមិនណាក្បាលមកចុះអញមិនទៅដឹងហ៎តោះទៅមើលនោះแหน่ปู่ไอ้เออบ่าวมาเว้ยแหน่จ๋วยอ้ายเอ้ยให้เอาวิ100พอบ้านละบ่องตาจ๋ายอ่ะบ้านเอ้ยจังไงข่อยมีการจังหาสิซะได้ละบ่องอ่ะขยังบ้านบ่องจะบ้านเสื้อเลื่อนเอาลุ้นติมาบ้านOh, my God.
មាត្រា239បទរំលោភសេពសន្ថវៈជនណារំលោភសេពសន្ថវៈត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំអេអាយជិនអេអេម៉ោឯងចូលមកទីម៉ោឯងម៉ោទៅម៉ោម៉ោឯងចូលមកលោកនេះឯងចូលទៅណាទៀតLet's go.
យើងសុខចិត្តស្លាបអត់អីអត់អីអូអូអូនសុំទោសបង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 និយាយរឿងឆ្កែក្រុងនឹងឆ្កែរឿងស្បែកគង់ចៅបាលតិចតិចម៉ាច់គេចុញអញ្ចែគេចាក់ម៉ាច់គេចាក់អញ្ចែហើយត្រូវម៉ាច់គេត្រូវអញ្ចែតែមិនទៅភ្លឺតាមើលមិនទៅច្បាស់អត់បញ្ហាលេខយើងធំធំមកសួរចឹងតាឯងគូកសាកសួរសោះមិញស្មានតែបបាក់ឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនជូលាយទឹកដោះគោដើម្បីគុណភាពជីវិត